ការធ្វើតេស្តធម្មពលថ្មលើ iPhone XS XS Max របស់ក្រុមការងារ Tom Guy បានបញ្ចប់ជាស្ថាពរដោយលទ្ធផលបង្ហាញថាធម្មពលថ្ម iPhone ចំនួនថ្មីនៅចាញ់ iPhone X ដែលចាញ់កាលពីឆ្នាំមុន Tom Guy បានធ្វើតេស្តដោយបើក website លើទូរស័ព្ទប្រើសេវា 4G ជាប់គ្នាជាមួយនឹងកម្រិតពន្លឺ 150 nits ជាលទ្ធផល iPhone XS Max អាចទ្រាំទ្របានរយៈពេល10ម៉ោង38នាទីចំណែក iPhone XS អាចទ្រាំទ្របាន9ម៉ោង41នាទីប្រៀបនឹង iPhone X អាចទ្រាំទ្របានរយៈពេល10ម៉ោង49នាទីក្នុងការធ្វើតេស្តនេះដូចគ្នាគួរបញ្ជាក់ថា Apple បានអះអាងថា iPhone XS អាចប្រើបានយូរជាង iPhone X រយៈពេល30នាទីនិង XS Max ប្រើយូរជាង1ម៉ោង30នាទីបើប្រៀបធៀបនឹងគូប្រជែងដទៃទៀត iPhone XS XS Max នៅចាញ់ Huawei P20 Pro, Pixel 2 LX និង Galaxy Note 9ជាដើម។